ក៏ជាអ្នកដែលបង្កើតប្រទេសមកតតវងតកោមកយើងទូគាត់ខុសឆ្គងចាប់ទុកថាម្ដាយធ្វើខុសឪពុកម្ដាយធ្វើខុសយើងអត់មានសិទ្ធិទៅបៀលជេបើយើងមិនគោរពព្រះមហាក្សត្រខ្លួនឯងមិនគោរពម្ដាយខ្លួនឯងតើគេណែនាំឲ្យតម្លៃយើងត្រឡប់មកវិញអាក្រក់ល្អទេវតាយើងអាចមើលដឹងហើយលោកពូហើយក្មួយចង់បញ្ជាក់មួយទៀត
ក្នុងប្រទេសឬក្រៅប្រទេសចាសសូមមេត្តាក្រោកឈរឡើងទាំងអស់គ្នានិងទឹកចិត្តដ៏ស្នេហាជាតិសឡំសឡាញ់ជួយជាតិទាំងអស់គ្នាចាសសូមអរគុណសូមជា